ចឹងទេញាតិញោមណាឥឡូវនេះនឹងអរតនីធម៌មួយឲ្យញាតិញោមចេះពិចារណានៅធម៌របស់ព្រះពុទ្ធជាម្ចាស់ព្រោះយើងកាន់ប្រសាសនាសពថ្ងៃហ្នឹងឲ្យតែគេញាក់ញាតិញោមញាក់ដឹងតែជឿមិនដឹងអីមិនឲ្យតែមានអសន្នមានភ័យអន់ក្រដឹងតែជឿហើយយូរទៅយល់ថាពុទ្ធសាសនាគឺជាសាសនាមួយនាំឲ្យមានអាគមអោមអាមទៀតយូរទៅណាញាតិញោមយល់ទៅថាពុទ្ធសាសនានឹងនាំមនុស្សឲ្យចេះមានគ្រោះឲ្យចេះអត់គ្រោះនាំមនុស្សឲ្យចេះទុកទាយនាំមនុស្សឲ្យចេះរំដោះគ្រោះរំដោះអីចឹងទៅហ្នឹងហើយណាញាតិញោមដែលយើងអត់ទាន់យល់ច្បាស់ណាញាតិញោមដឹងគេញាក់អ្មេចឆាប់ទៅហ៎ដូចកាលមករយៈពេលមុនចឹងក៏គេមានលិខិតចែកញាតិញោមលិខិតបានចែកពុទ្ធទំនាយដាក់សើពុទ្ធទំនាយហ្នឹងហើយហើយពុទ្ធទំនាយហ្នឹងមិនប្រពុតអ្នកទាយអីប្រពុតទាយឯណាស្រុកខ្មែរយើងអាម៉េចអីព្រះអង្គអីក៏ចេះម៉ាញាតិញោមណាយើងអ្នកថាខ្លួនឯងមកថាប្រពុតអ្នកថាចឹងអត់ញាតិញោមដែរដឹងពុទ្ធទំនាយអត់ពុទ្ធទំនាយខ្លះព្រះអង្គទាយទុកមិនត្រូវណាញាតិញោមដោយព្រះអង្គជាកោជាមួយបបាទប្រសិទ្ធនាទីកោសលអញ្ចឹងព្រះអង្គបបាទប្រសិទ្ធនាទីកោសលលោកសួរថាខ្ញុំព្រះអង្គឃើញដើមឈើមួយសបិនទៅឃើញដើមឈើដើមទៀតប៉ិនមានមែកដោះមែកមានផ្លែមានផ្កាព្រះអង្គតើជាពុទ្ធពនិមិត្តយ៉ាងម៉េចទៅព្រះអង្គថាមហារាជសាសនាតថាគតកាលតទៅមុខទៀតណាមនុស្សនៅតូចតូចក៏ចេះធ្វើជើងកាងក៏ចេះធ្វើអ្នកខ្លាំងក៏ចេះធ្វើអ្នកអាស្មិមានះព្រះអង្គថាអញ្ចឹងណាញាតិញោមអ្នកមិនស្គាល់ពូជមិនស្គាល់សាសមិនស្គាល់ចាំស្គាល់ទុំឲ្យតែវាពោកឡើងវាមានមែកសាខាមកហើយឥឡូវនឹងត្រូវអត់ត្រូវអីរឿងពុទ្ធទំនីញាតិញោមថាពុទ្ធទំនីអាម៉េចទៀតនោះច្រើនអាត្មាមិនហ៊ានថាឲ្យគេខឹងអាហ្នឹងយើងមិនចោលប្រពុតអ្នកទាញាតិញោមមិនចឹងយើងថាប្រពុតថាពុទ្ធទំនីតែមុននឹងញោមថានឹងពុទ្ធទំនីញោមតាមដានឯកសារសិនតើហេតុអីបានព្រះអង្គទីតុកនៅទលេមុខវាំងអាម៉េចនៅមុខវាំងអាម៉េចនៅក្រុមវាំងអាម៉េចនៅក្បែរវាំងអាម៉េចទៀតណាហើយកាលពុទ្ធទំនីមកសារនោះលឺល្បីតមកតែណាសំដាយខៀវឲ្យតែបានហូបអូស្លាប់ទាំងអស់តែចឹងអត់ដែលលឺអត់អាត្មាមានបានឆានតែណានៅទួយទួយក៏ហ្នឹងរស់ដល់ឥឡូវដែរហើយចោលតែប្រពុតអ្នកទីអត់អត់បានហូបសណ្តែកហ្នឹងដឹងងាប់អស់ហើយឥឡូវគិតមើលហើយថៃប្រពុតថាចឹងអត់ញាតិញោមស្លាប់នៅកោះពេជ្រជែកមួយស្និតឡើង30,000ឡើងជែកញាតិញោមដឹងអត់ដឹងដល់ពេញថ្លៃអត់ក៏ហ្នឹងហើយអាត្មាណាញាតិញោមអាត្មាថ្ងៃដែលគេស្លាប់ហើយថ្មីថ្ងៃដែលជែកឡើងថ្លៃជិះម៉ូតូមកពីរៀនម៉ូតូដុបសត្វតជែកគ្រប់ផ្ទះញាតិញោមបើដើររឹសតែមកផ្ទះមួយស្និតមកផ្ទះមួយស្និតដឹងមានតាណាអស់ទេសត្វតជែកអាជែកទុំមកយកឲ្យជែកខ្ចីហ្នឹងហើយជែកទុំមិនយកជែកខ្ចីហើយថ្លៃអើយថ្លៃតែអញ្ចឹងកាលហ្នឹងរកកន្លែងណាជាការជែកតាក់តោមយកទៅលក់នៅភ្នំពេញទេហ្មងហើយញាតិញោមមើលហើយថាព្រះអ្នកទាយទៀតព្រះទាយយ៉ាងណាកំចោតព្រះកំចោតព្រះអង្គគឺជាអគ្គបុគ្គលលើលោកមែនតែព្រះអង្គមិនបានទាយមកអញ្ចឹងទេហើយទាយថាម៉េចទៀតទាយថាមនុស្សទាំងឡាយដើរសុំលុយគ្នាម្នាក់100ម្នាក់100មានលឺអញ្ចឹងអត់ហ្នឹងហើយដើរសុំម្នាក់100ម្នាក់100បានប្រមាណអ្នក7នាក់ហើយអ្នកឆ្នាំអីដើរសុំឆ្នាំខាលហើយអ្នកអត់បានសុំគេថាម៉េចរកខ្មោចលងចេះអាត្មានឹងខាលឥឡូវមិនឃើញខ្មោចលង
ថាលើអ្នកញាតិញោមកើត1985ហ្នឹងហើយខ្ញុំខាលញាតិញោមមើលចុះអត់ងាប់នៅហូសដល់ថ្ងៃទេសស្ដាប់ទៀតតើអាហ្នឹងញាតិញោមសុំម្នាក់100ម្នាក់100បាន500ពុទ្ធទំនីទីមកកាលណាសុំបានឯគ្រូកាច់អូយមិនបាច់ទេអត់មានឃើញអីសោះញាតិញោមមើលអាហ្នឹងឯងមកពីយើងឆាប់ដឹងឆាប់លឺហើយលឺតគ្នាគឺភ្លាមតែមកញាតិញោមឬចេញមកភ្លាមផ្សាយពេញទាំងអស់ចុះធរព្រះអង្គផ្សាយប្រមាណឆ្នាំហើយ2400 2554តាំងព្រះអង្គប្រេតិភិនមកដល់ឥឡូវហេតុអីក៏មិនផ្សាយភីលឿនអញ្ចឹងណាញាតិញោមណាណាយាយណាណាយាយណាគេណោះឲ្យមិនណោះឯងហ្នឹងហើយចុះព្រះអង្គផ្សាយធរមកច្រើនអីតាក្នុងចម្ពូទ្វីបហ្នឹងផ្សាយមកឲ្យអីក៏យើងមិនដឹងផងបងសាយឲ្យបរិស័ទដឹងឲ្យភិក្ខុឲ្យសាមណេរបាសកបាសិកាទាយកទាយិកានឹងដឹងថាធម៌នេះអ្នកកាន់សាសនាពុទ្ធមិនត្រូវជឿមង្គលភ្នាក់ផ្អើលទេចុះមិនយើងមិនដឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីផ្សាយមកឲ្យអីក៏យើងមិនដឹងផងបងសាយឲ្យបរិស័ទដឹងឲ្យភិក្ខុឲ្យសាមណេរបាសកបាសិកាទាយកទាយិកានឹងដឹងថាធម៌នេះអ្នកកាន់សាសនាពុទ្ធមិនត្រូវជឿមង្គលភ្នាក់ផ្អើលទេចុះមិនយើងមិនដឹងអាមង្គលភ្នាក់ផ្អើលក៏យើងដឹងម៉ែចឹងអត់និយាយខ្លាំងខ្លាំងតិចថាស្ដីឲ្យទៅទម្លាប់លោកហ្នឹងតែចឹងតើហើយចុះរឿងប៉ុណ្ណឹងយើងដឹងអាញាតញោមមកផ្លែម្រះទៀតថ្លៃទៀតផ្លែម្រះចឹងអត់ឮដឹងតំណឹងចឹងអត់ឮទាំងអស់ហ្នឹងតើផ្លែម្រះក៏ថ្លៃដែរខ្ញុំប្រពន្ធមេជើងឮថា10000ជាងដដើមគ្នាទិញទៀតអត់មានដំណាប្រគូប្រកាសថាលោកកកដាមានអីលក់សោះអត់សោះងាលក់គេដែរថ្លៃគេដែរញាតិខ្ញុំលក់ដុំថ្មតែមកគ្រាប់គ្រួសអត់មានឮល្បីចឹងសោះយើងចេះតែល្បីដោយសារអីមកដោយសារពីយើងមិនបានស្គាល់ពុទ្ធសាសនាឲ្យច្បាស់អ្នកដែលស្គាល់ពុទ្ធសាសនាច្បាស់គេអត់ជឿមង្គលភ្នាក់ប៉ាល់ទេញាតិខ្ញុំយើងឥឡូវច្បាស់នៅអត់ហ៊ានឆ្លើយតែច្បាស់ទេច្បាស់នៅច្បាស់ហើយតើច្បាស់ហើយហ្នឹងហើយច្បាស់ហើយមាំទៀតណោះច្បាស់មាំអត់មាំហ្នឹងហើយអញ្ចឹងទេច្បាស់មាំហ្នឹងពេលឮគេថាហ្នឹងភ័យអត់ភ័យតើព្រោះខ្ញុំកណាមាំហើយវាភ័យអញ្ចឹងឯងអញ្ចឹងអត់អាហ្នឹងដឹងឯងជារឿងរបស់ញាតិញោមឯងឲ្យញាតិញោមគិតមើលតិចថាមកស្ដីឲ្យកុំឲ្យញាតិញោមសែនអីជឿអីមិនមែនទេក្នុងព្រះរាជាចក្រកម្ពុជាយើងកាលជំនាន់ព្រះបាទជ័យវរ្ម័នទី7ញាតិញោមណាកាលនោះចក្រភពកម្ពុជាយើងឡើងល្បីរន្ទឺទូទាំងសកលលោកណាញាតិញោមដោយយកអរិយធម៌ព្រះពុទ្ធសាសនាមកដាក់អញ្ចឹងអត់កាលពីមុនហ្នឹងបានយកព្រហ្មញ្ញសាសនាយកមកដាក់រហូតដល់សម័យបច្ចុប្បន្នរដ្ឋធម្មនុញ្ញមាត្រា43រដ្ឋធម្មនុញ្ញឆ្នាំ93ណាញាតិញោមមាត្រា43ដែលយើងប្រើរាល់ថ្ងៃហ្នឹងដាក់ថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដោយសារអីដោយសារពុទ្ធសាសនាល្អដោយសារពុទ្ធសាសនាពន្យល់ហេតុផលច្បាស់លាស់មិនឲ្យជឿអ្វីដែលអត់មានហេតុប៉ុណ្ណឹងហើយយើងអត់ទាន់ដឹងទៀតណាញាតិញោមមកជួមែនតិចថាស្ដីឲ្យទៅអត់ស្ដីទេណាញាតិញោមណាអញ្ចឹងឥឡូវអាត្មាបញ្ជាក់អំពីគុណតម្លៃរបស់ធម៌វិន័យរបស់ព្រះអង្គធម៌វិន័យព្រះអង្គយ៉ាងម៉េចខ្លះដែលធ្វើឲ្យសត្វលោកទាំងឡាយ
ជឿថាធម៌វិន័យព្រះអង្គខ្លះទៅជាយកធម៌វិន័យព្រះអង្គយកមកធ្វើជាអាគមអូមអាមអីទៅអាគមអូមអាមស៊ីក្តាមបិទភ្លើងអាលុតស៊ីក្តាមឆៅអីនោះដែលលឺចឹងអត់ធម៌ព្រះអង្គមិនតែដែរចេះសូត្រទៅឲ្យជួយអ្នកណាញាតិញោមអត់ដែរសូត្រទៅជួយញាតិញោមទេបើញោមមិនជួយខ្លួនឯងធម៌ព្រះអង្គមិនអាចជួយបានទេមែនមែនញាតិញោមញោមអាចជួយខ្លួនឯងធម៌ព្រះអង្គអាចជួយបានទេឥឡូវដូចឧទាហរណ៍លោកបញ្ចូលធរអាត្មាបញ្ចូលឲ្យញាតិញោមបញ្ចូលធរអីបានិធានតោបដ្ឋាយតថាកតិសតសបារមីយកឲ្យញាតិញោមអស់ហើយញោមដែរលែងមានគ្រូហើយលើស្រាប់មកគ្រូអ្នកសោតវិញញាតិញោមមើលឥឡូវអ្នកសោតព្រះអង្គគ្រប់ព្រះអង្គប្រពន្ធចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននាវេលាអាកាសនេះនិងព្រះអង្គទូទាំងប្រទេសកម្ពុជាដែលមានលោកសកុតអត់មានដែលមានអត់ហើយបើមានលោកចេះធមមកក៏ដល់មិននៅសកុតចាស់ឥឡូវគិតតែម៉េចដែលឃើញលោកដួលម៉ូតូអត់អញ្ចឹងលោកចេះធមឯងក៏នៅដួលម៉ូតូចុះតែមកលាត់ដៃហើយញាតិញោមហ្នឹងហើយដៃស្បង់អស់ហើយទៅបងស្រីខាងអូឡ িম্প ិកប្រកេនអស់មកលៀងជប៉ុនទៅប្រកេនហើយថ្ងៃមុនហ្នឹងទេនៅតកែវដួលបាសជើងដាច់ដៃឲ្យលាត់នៅស្នាមឥឡូវហ្នឹងជកងនេះសិតស្នាមចូលលោកាកដាចេះធោដែរមិនក៏ដួលម៉ូតូតើអនុផែផិនវុធីជីកកអាត្មាទៅអាត្មានឹងក្រុមទៅចេះមុខអត់ត្រូវអីដែរក៏មិនអាក្រក់នឹងយ៉ាងណាហើយចេះធោដែរហេតុអីមិនបញ្ចូលកុំឲ្យដួលម៉ូតូថាវាមិនដឹងបញ្ចូលអាម៉េចតង់ប្រាប់ថាខ្លួនឯងទីពឹងខ្លួនឯងឥឡូវញាតិញោមឧទាហរណ៍ញោមមករីកុនស្រោចទឹកឲ្យឬឲ្យលោកគ្រូណាប្រកែស្រោចទឹកឲ្យស្រោចទឹកនឹងចិត្តយើងអាចជ្រះបានទេពេលដែលញោមស្រោចទឹកទៅជ្រះបានទេអាចិត្តដែលធ្លាប់ខឹងគេអាចិត្តដែលធ្លាប់លួចគេមកណាអាចិត្តដែលធ្លាប់ធ្វើអំពើបាបនោះស្រោចទឹកទៅជ្រះបានទេចិត្តនោះអើជ្រះបានក្អែលមែនអត់ក្អែលបានដោះមិនធឹកឡើយហ្នឹងក្អែលតើប៉ុន្តែរឿងចិត្តហ្នឹងយើងស្រោចទឹកអីបានបាត់ញាតិញោមមកតាំងសំដែងតែថាសម័យព្រះមានព្រាមម្នាក់ឲ្យដល់ព្រលឹមឡើងដើរទៅងូតទឹកព្រលឹមឡើងដើរទៅងូតទឹកកន្លែងទឹកលៀងបាបនៅប្រទេសឥណ្ឌានៅដល់រាល់ថ្ងៃហ្នឹងញាតិញោមឲ្យដល់ព្រលឹមឡើងតានឹងទៅងូតទឹកព្រលឹមឡើងទៅងូតទឹកហើយមានឧបាសិកាម្នាក់ជាអសួរតែចុះហេតុអីឃើញដល់ទៅងូតទឹកលោកតាថាលៀងបាបដល់ជ្រះបាបតែណាអញ្ចឹងសម័យហ្នឹងនៅមានយើងឥឡូវអញ្ចឹងដែរយើងឥឡូវឲ្យដល់អប់សុខខ្លាំងទៅលៀងបាបដែរងូតទឹកឲ្យស្អាតទេចឹងតិចមានលោកគ្រូណាប្រកែខឹងទៅណាញាតិញោមអាត្មាបខឹងខឹងអាត្មាមិនកើតតដល់ខឹងព្រះព្រះអង្គថាចឹងតាព្រះអង្គសំដែងអញ្ចឹងណាញាតិញោមរឿងតថាគតមិនអាចបញ្ចូលធោឲ្យសាវកបានទេលុត្រាតែសាវកប្រឹងដោយខ្លួនឯងចឹងអត់ញាតិញោមសាវកប្រឹងខ្លួនឯងបានរឿងតថាគតដែលទៅបញ្ចូលឲ្យនោះវាមិនដឹងបញ្ចូលឲ្យម៉េចបានចូលប្រឹងបញ្ចូលយ៉ាងណាក៏មិនចូលដែរបើអញ្ចឹងព្រះអង្គមិនព្រមបញ្ចូលឲ្យទេវទត្តទៅទេវទត្តកាន់បងប្អូនចដូនមួយមួយព្រះអង្គហ៎មិនព្រមបញ្ចូលឲ្យទេវទត្តកុំឲ្យអាស្មិមានអ្នករឹងរូបអីទៅថាមិនបញ្ចូលឲ្យអាជាតិសតុទៅសម្រាប់បិតាឲ្យមិនដឹងខ្លួនខុសថាខ្លួនធ្វើទោសធ្ងន់ចាស់ហេតុអីចាំបាច់ព្រះអង្គទន់សាសនាព្រះអង្គនេះចាំបាច់ធ្លាក់នរកទៅអីដោយសារព្រះអង្គមិនដឹងបញ្ចូលយ៉ាងម៉េចចឹងអត់ញាតិញោមតើញោមហូបបាយនឹងដឹងបញ្ចូលមកអាត្មាឆ្អែតមិនកើតមកហូបបាយបញ្ចូលឆ្អែតកើតអាត្មាមិនបាច់ឆានទេពឹងឲ្យញាតិញោមទាំងអស់ហូបជំនួសអាត្មារាល់ថ្ងៃនោះ
បើពេលថ្ងៃមិនសូវរីករាយបើពេលល្ងាចបានរីករាយអោនោះអោតើប៉ុន្តែយើងវាបញ្ចូលវាបង្កើតណាញាតិញោមឥឡូវហ្នឹងយើងងាកមកពិចារណាធម៌របស់ព្រះសម្មាសម្ពុទ្ធវិញតើហេតុអីបានព្រះអង្គលោកឲ្យយើងយល់ដោយខ្លួនឯងពិចារណាដោយខ្លួនឯងអ្វីដែលជាក់លាក់ជឿដល់ព្រមដោយបញ្ញាបើមិនជាក់លាក់មិនជឿដល់ព្រមដោយបញ្ញាក៏មិនគប្បីនឹងជឿដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងជាមួយនឹងអគិតតតញាតិញោមណាអគិតតតនឹងអត់យល់ប្រតនៈត្រៃជាទីពឹងទេគឺយកដើមឈើជាទីពឹងយកអារាមជាទីពឹងយកថ្មជាទីពឹងយកភ្នំជាទីពឹងអគិតតនឹងដំបូងឡើយជាបរោហិតរបស់ព្រះបាទមហាកោសលដែលត្រូវជាបិតារបស់ព្រះបាទបសេនតិកោសលតែពេលព្រះបាទមហាកោសលសោយទីវង្គតទៅឡើងព្រះរាជបុត្រព្រះបាទបសេនតិកោសលម្ដងជាព្រះមហាក្សត្រចឹងអគិតតជាបរោហិតនេះដល់ពេលអស់ស្ដេចចាស់ទៅស្ដេចថ្មីក្រោយហ្នឹងព្រះបាទបសេនតិកោសលមកឡើងមកគាត់ក៏នៅតែជាបរោហិតដដែលព្រះបាទបសេនតិកោសលស្រឡាញ់ពេញចិត្តរីករាយគោរពដូចជាគ្រូដែលកាលជាមួយនឹងបិតារបស់ខ្លួនដែរអញ្ចឹងនៅលើកតំណែងដូចជាប្រហិតកាលពីបិតានៅដែរហើយមានអាសនៈសម្រាប់មហាក្សត្របើមហាក្សត្រគង់ប្រថាប់លើអាសនៈកម្ពុជាអគិតតប្រហិតក៏គង់លើអាសនៈកម្ពុជានឹងដែរអត់មានឲ្យទៀតពោះជាងគ្នាទេប៉ុន្តែនេះអគិតតញាតិញោមអត់ទ្រាំទេញាតិញោមមិនព្រមថាដើម្បីនឹងនៅធ្វើប្រោហិតទៀតវាអត់មានន័យអត់មានប្រយោជន៍អត់មានខ្លឹមសារដូច្នេះគួរនឹងយើងទៅរកកន្លែងដែលល្អប្រសើរព្រោះអីយើងចាស់ហើយបើយើងមកធ្វើប្រោហិតឲ្យមហាក្សត្រទៀតធ្វើឲ្យមហាក្សត្រមិនអាចសពរិយហារតីទេព្រោះខ្ញុំជាមនុស្សចាស់អញ្ចឹងទេគួរឲ្យព្រះមហាក្សត្ររកប្រោហិតមកថ្មីមកខ្ញុំអត់ធ្វើទៀតទេសុំការអនុញ្ញាតញាតិញោមសុំការអនុញ្ញាតអំពីព្រះមហាក្សត្រដើម្បីទៅបួសស្ដាប់បានទេដាក់រឿងនឹងតានទេដែលមើលរឿងភីអត់ដែលមើលតាមដានមិនទៅរឿងហ្នឹងបើតាមដានដោយប្រយ័ត្នមិនរឿងយើងស្ដាប់ធម៌អញ្ចឹងដែរណាញាតិញោមញាតិញោមមើលអ្នកតាមដានរឿងភីពងតាមដានតាណាបរិយកម្មមកខឹងខឹងបរិយកម្មហ៎ឯងពងល្អមើលបរិយកម្មទៀតចឹងអត់ញាតិញោមដែរឃើញចឹងអត់ដែរប៉ិនលឺមាត់តដឹងតែដែលមើលកាលសម័យយើងកាលអាត្មានៅតូចតូចនោះទូទោះមានពីរភូមិបីភូមិមានតែមួយឯងដល់ពេលទៅរោមមើលញាតិញោមណាហ្នឹងហើយកាលឆ្នាំកៅជាងឯហ្នឹងអាត្មានៅតូចតូចកាលហ្នឹងតាមដានរឿងភាគដល់ភាគហើយសិតដកប្រចាំទៀតទៅមិនឲ្យអស់ភ្លើងតើយើងតាមដានរឿងភាគយើងមកតាមដានកខ្សែរឿងថោអញ្ចឹងដែរតាត់មានអីប្របាក់តាមដានដែរញាតិញោមហើយស្រួលចាំទៀតហើយញោមពេលដែលអាត្មាសំដែងញោមអារម្មណ៍ញោមនៅក្នុងរឿងហ្នឹងដូចញោមដើរមើលរឿងហ្នឹងអញ្ចឹងសិទ្ធិដែលយើងអានក្តីបិដកដែលយើងអានក្តីណាញាតិញោមបើញោមអានហើយអាឡៃតនិកនៅផ្សារតនីអាឡៃតនិកនៅកពតអាឡៃនិកនឹងពេញញោមមិនដឹងអានវាចាំទេញាតិញោមតែអានអានសិទ្ធិអានអីដែរញាតិញោមតើបើញោមអត់ចេះអសោះដែរស្ដាប់ខណាញាតិញោមប៉ុន្តែបើយើងអានបិដកក្តីអានធរក្តីអានអីក្តីបើយើងផ្ដោតអារម្មណ៍នៅក្នុងហ្នឹងញាតិញោមអានតែម្ដងឯងធានាថាឲ្យញាតិញោមចាំហើយនិយាយកើត
តែបើញាតិញោមអានអារម្មណ៍មកនៅហ្នឹងអត់សមាធិអានមិនក៏អត់ចាំដែរញោមអ្នកស្ដាប់ផងឯហ្នឹងចឹងដែរញោមស្ដាប់ហ្នឹងបើអារម្មណ៍ញោមអាឡៃនៅទីនេះអាឡៃនៅទីនោះញោមប្រឹងមិនក៏អត់ចាំដែរតែបើអារម្មណ៍បើញាតិញោមបដោតលើធោះមិនផ្ដោតលើផ្សេងទេណាផ្ដោតលើធោះញាតិញោមចាំដែលធ្លាប់សាលបងចឹងហ៎ឥឡូវយើងអារម្មណ៍យើងផ្ដោតទៅលើលើម៉ាស៊ីនញាតិញោមលើអត់ទៅបច្ចេះនៅខាងនោះលឺមិនថឹកមកបើញាតិញោមអត់ផ្ដោតលើម៉ាស៊ីនហ្នឹងញាតិញោមផ្ដោតទៅធោះមានលឺម៉ាស៊ីនហ្នឹងឯណាមិនចឹងញាតិញោមណាអាហ្នឹងហើយរបៀបចម្រើនធោះសមាធិហ្នឹងចឹងឯងញាតិញោមដំបូងឲ្យធ្វើអីអាណាបាណសតិដកដង្ហើមចេញដង្ហើមចូលឲ្យកំណត់ដឹងតែដកចូលហ្នឹងគឺត្រឹមតែចូលប៉ុណ្ណោះឯដកចេញហ្នឹងដឹងត្រឹមតែចេញប៉ុណ្ណោះពេលណាដកចូលក៏ដឹងដកចេញក៏ដឹងអាហ្នឹងឯងគេហៅថាចិត្តញោមស្ងប់ស្ដាប់ធោះអញ្ចឹងដែរណាញាតិញោមមិញដល់ណាហើយមិញនៅអ្នកស្ដាប់រឿងមិញដល់ណាហើយដល់លគីតតតមិនដឹងដល់ណាឯណាណាបើដល់រឿងហ្នឹងណាតចេញទៅបួសណងាយហ្នឹងបើអ្នកតាមដានធោះដល់ពេលទៅបួសញាតិញោមទៅបួសសាសនាក្រៅពីពុទ្ធសាសនាពេលដែលទៅបួសមានបុរសចំនួន10000អ្នកទៅបួសតាមពីបរិយាកោទៅបួសតាម10000អ្នកណាញាតិញោមគាត់នេះជាអគិតតៈនេះបានន័យថាកាលណាគាត់ចាស់ជាងគេគាត់តាំងខ្លួនគាត់ថាអ្នកខ្លាំងជាងគេក្រានបើជាងគេអ្នក10000អ្នកជាបរិវាររបស់គាត់អានឹងដោយសារអីសារលើកតម្កើងពីខ្លួនឯងផងដោយសារផ្សំគណិតពីអ្នកដតីផងយើងយ៉ាងដែរណាពេលយើងធ្វើខុសយើងជួយជ្រោមជ្រែងគេនឹងឡើងរឹកដែរសរសើរគេនឹងកាន់តែឡើងរឹកដែរតែបើគេធ្វើត្រូវសរសើរអីតែបើធ្វើខុសយើងជួយគ្រប់គ្រងជួយជ្រោមជ្រែងអានឹងកាន់តែខូចមនុស្សដែរដែលចឹងអត់ដែលសរសើរកូនក្មេងហ៎ក្មេងជេរបាច់ជេរអើអាចត្រូវក្រាបនេះកូនឯងជេរអើវាព្រោះណាវៃហើយយើងតែញឹមតែញាមដាក់ណាកូនណាកូនកូនឯងឆ្លាតមែនកូនជេរអើសាត្រូវក្រាបព្រោះអើយព្រោះហ្នឹងហើយថ្ងៃក្រោយជេរទៀតម្លែងតែត្រូវក្រាបអាស័យវែងផ្សេងទៀតជេរហើយយើងតែញឹមទៀតកូនអើយព្រោះណាកូនកូនទៅវាយក្បាលម៉ែផាំងនេះកូនឯងឆ្លាតណាស់ចេះវាយក្បាលឯងសុផាំងខូចក្មេងអត់ខូចហើយកុំបន្ទោសក្មេងធំឡើងវាខូចមកពីកាយវាតូចយើងអ្នកខូចវាតើយ៉ាងណាមិញអគិតតៈចឹងញាតញោមដំបូងឡើយសាវៈដែលទៅបួសជាមួយមិនទាន់គោរពទេប៉ុន្តែពេលដែលគាត់បួសចាស់ជាងគេក្នុងសាសនាដតីគេគោរពគាត់គេគោរពគាត់គាត់តែទូលមានសាវៈគាត់ធ្វើដូចជាខ្លួនគាត់ជាព្រះអរហន្តដែរចឹងទូលមានសាវៈគាត់តើពេលទូមានថាអ្នកទាំងឡាយចាប់ពីពេលនេះតទៅបើសិនជាអ្នកទាំងឡាយមានកាមវិតកៈកើតឡើងហើយចូលអ្នកទាំងឡាយទៅជីកដីខ្សាច់ក្នុងស្ទឹងយកមកដាក់ខាងលើជីកដីខ្សាច់ជីកដីក្នុងបាតស្ទឹងយកមកខាងលើចឹងសាវៈទាំងអស់ព្រមធ្វើតាមខណៈពេលដែលមានកាមវិតកៈកើតឡើងទៅធ្វើការគឺទៅកើតខ្សាច់មកក្នុងបាតស្ទឹងមកកជាគំនុកខ្សាច់ណាញាតញោមជាកំណរនៃដីខ្សាច់ក្នុងការនោះគឺមាននាគមួយឈ្មោះថាអហិឆត្តញាតញោមនាគហ្នឹងមកនៅលើកំណរខ្សាច់ហ្នឹងសាវៈទាំងអស់ធ្វើតាមចឹងឯងតើធ្វើតាមយូរប្រាប់សាវៈថាឥឡូវអ្នកទាំងឡាយចាប់ពីពេលនេះតទៅជាទីពឹងរបស់អ្នកទាំងឡាយក្រៅអំពីភ្នំជាទីពឹងគ្មានទេក្រៅអំពីដើមឈើជាទីពឹងគ្មានទេក្រៅអំពីអាវាសជាទីពឹងគ្មានទេ
ទាំងអស់នេះហើយគឺជាទីពឹងរបស់អ្នកដែលនាំឲ្យអ្នករួចចាក់ទុកបានហ្នឹងអគិតតៈទូលមានកូនសាសមកអញ្ចឹងណាញាតិញោមហើយចាំស្ដាប់បន្តិចទៀតដល់ចំណុចដែរតើលពេលហើយណាញាតិញោមព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គគង់នៅវត្តចេតពុនព្រះអង្គប្រមាលមើលនៅនិស័យសัตว์ប្រមាលមើលទៅឃើញអគិតតៈហ្នឹងវាចូលសំណាញ់ញាតិញោមតែសំណាញ់ញៀនព្រះអង្គជាមួយនឹងកូនសាស10000នាក់ហ្នឹងនិស័យត្រូវបានសម្រេចថ្នាក់អរហន្តទាំងអស់អង្គអញ្ចឹងទេគួរនឹងតថាគតទៅប្រោះប៉ុន្តែនិស័យរបស់អគិតតៈនេះត្រឹមតថាគតមិនគួរសមទេនិស័យនេះបានត្រឹមតែសាវកតថាគតប៉ុណ្ណោះអាចទូលមានព្រានបដៅឲ្យសម្រេចធម៌បានក្នុងគណៈពេលនោះវេលារសៀលព្រះអង្គហៅព្រះមហាមោគលានថាមនាលមោគលានចូលអ្នកទៅកាន់សំណាក់អគិតតៈកាលណាអ្នកទៅកាន់សំណាក់អគិតតៈចូលពន្យល់នៅសេចក្តីពិតនៃការទីពឹងពិតយ៉ាងម៉េចដល់អគិតតៈនិងសាវកទាំងឡាយរបស់លោកព្រះមហាមោគលានក្រាបទូលព្រះអង្គថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គមិនអាចទទួលមានមនុស្សច្រើនដូច្នេះឲ្យគេជឿខ្ញុំព្រះអង្គទេព្រះអង្គប្រសិនបើព្រះអង្គមិនបានយាងទៅជាមួយខ្ញុំព្រះអង្គទេនោះអគិតតៈនិងកូនសិស្សមិនអាចជឿខ្ញុំព្រះអង្គបានឡើយព្រះសម្មាសម្ពុទ្ធលោកទ្រង់ត្រាស់ថាមនាលមោគលានឥឡូវចូលអ្នកទៅមុនចុះចាំតថាគតទៅតាមក្រោយមោគលានទៅមុនទៅញាតិញោមតមុននឹងនិមន្តបដាគិតបដាចាំមកដល់កន្លែងនឹងហើយសាវកទាំងឡាយគេមិនស្ដាប់យើងសាវកទាំងឡាយកូនសិស្សទាំងឡាយគេមិនស្ដាប់នៅការទូមារបស់យើងគួរនឹងយើងធ្វើយ៉ាងម៉េចគិតបដាគិតបដាថ្ងៃហ្នឹងភ្លៀងមកចិត្តទៅដល់កន្លែងសាលារបស់អគិតតៈឯងក៏នឹងភ្លៀងមកព្រះមហាមោគលានលោកចូលទៅជ្រកត្រង់ផ្លូវចូលហ្នឹងដល់ទៅចូលទៅជ្រកក្នុងផ្លូវចូលហ្នឹងអគិតតៈនៅខាងក្នុងហ្នឹងព្រះមហាមោគលានស្រែកពីចង្ងាយទៅណាពីខាងក្រៅមកថាមនាលអគិតតៈឲ្យខ្ញុំឲ្យអាត្មាភាពសុំសម្រាកបានមួយយប់ផងអគិតតៈនេះថាតាំងពីបួសមកមិនដែលមានអ្នកណាហៅឈ្មោះចំអញ្ចឹងឯងអ្នកណាក៏សាហាវម្ល៉េះហៅឈ្មោះយើងចំអញ្ចឹងចេញមកញាតិញោមចេញមកសួរចាអ្នកទៅណាថាអាត្មាមកសុំកន្លែងសម្រាកបានមួយយប់ធម្មតាទេកាលណាមនុស្សគឺរត់រមមនុស្សគោគឺរត់រកគោឯបពជិតរត់របពជិតដូចគ្នាទៅបកិតតៈសួរថាអញ្ចឹងអ្នកឯងជាបពជិតដែរត្រូវហើយអាត្មាជាបពជិតបពជិតរបស់អ្នកឯងមិនឃើញមានស្ពីអីខ្លះមិនឃើញមានបរិខាយកមកតាមច្រើនដូចយើងបពជិតដែរប៉ុន្តែមានបរិខាច្រើនមានភ័ណ្ឌៈនឹងច្រើនចឹងអ្នកឯងមិនឃើញមនាលព្រាមតាមពិតអាត្មានេះគ្រឿងបរិខារបស់អត្តាទាំងឡាយຕົកខាងក្នុងអស់ហើយខាងក្នុងចិត្តណាញាតិញោមបាននេះតែអញ្ចឹងណាតែពេលហើយញាតិញោមអគិតតៈថាយើងអត់មានកន្លែងសម្រាប់បព្វជិតដោយឯងទេអ្នកឯងនឹងមិនមែនបព្វជិតល្អទេដឹងមានកូនដៅអីខ្លះត្រូវមកហ្នឹងគ្មានកន្លែងឲ្យសម្រាប់ខាងក្នុងនេះមានកន្លែងសម្រាប់តែយើងនិងកូនសាសយើងប៉ុណ្ណោះព្រះមហាមោគលានមើលទៅឃើញកំណោខ្សាច់ញាតិញោមកំណោខ្សាច់ស្ដេចនៀកនៅលើហ្នឹងកំណោខ្សាច់ហ្នឹងព្រះមហាមោគលានលោកសួរថាចុះកន្លែងកំណោខ្សាច់នោះឲ្យអាត្មាសម្រាកនៅទីហ្នឹងបានឬក៏អត់ថាមនាសាមណៈអ្នកឯងបើសិនជាទៅសម្ណាក់ទីហ្នឹងណែឯងពិតជាជីវិតរបស់ណែឯងមិនរស់ទេព្រោះនៀកករេកនៅទីហ្នឹងកាចណែឯងទៅគឺពិតជាស្លាប់ហើយព្រះមហាមោគលានលោកថាឥឡូវចូលអ្នក
ឈប់និយាយពីរឿងហ្នឹងសិនចុះសំខាន់ឲ្យអាត្មាសុំសម្រាកបានមួយយប់ផងអញ្ចឹងសុខចិត្តអាត្មាទៅសម្រាកនៅកំណោខ្សាច់ហ្នឹងតែគីតតតបើឯងវាថ្នាចង់ទៅហ្នឹងក៏ទៅចុះយើងឯនេះមិនបានគិតមិនបានប្រាប់ឯងអត់ទៅស្លាប់ទេណាយើងប្រាប់ថាកន្លែងហ្នឹងវាមានកាចសាហាវព្រមទៅទៅញាតិញោមបងព្រមទៅស្ដេចនេះឯណាឈ្មោះថាអហិឆត្តញាតិញោមនេះក្នុងណាគិតថាសមណៈនេះភ្លេភ្លើមិនដឹងអីសោះបែបមិនដឹងថាយើងនៅទីហ្នឹងឯងបានប្រងតែមកសម្រាកនៅលើយើងតែម្ដងអញ្ចឹងយើងនឹងធ្វើឲ្យសមណៈហ្នឹងស្លាប់ដោយសារយើងឲ្យបាននេះក្រេកណាញាតិញោមឈ្នះមកក្លៀតណាញាតិញោមទាយຕົកមើលដឹងតែអត់ឈ្នះហើយណាញាតិញោមណាព្រោះឯងមហាមោគលៀនអេតតកៈផ្នែកខាងរិទ្ធញាតិញោមក្នុងយមកបរិហាព្រះអង្គសំដែងព្រះមហាមោគលៀនអាចក្តាប់ផែនដីទាំងមូលបានម្ដងញាតិញោមមើលហើយព្រះអង្គសួរណែមោគលៀនបើមោគលៀនក្តាប់ផែនដីទាំងមូលម្ដងចុះតថាគតនៅត្រង់ណាមហាមោគលៀនឆ្លើយព្រះអង្គដាក់ឲ្យនៅលើប្រហោះខ្ញុំកណ្ដាហើយកាលតែព្រះអង្គចាញ់យមកបរិហាប៉ុន្តែរឿងហ្នឹងវែងទៀតហ្នឹងហើយប៉ុន្តែដល់ពេលមកសំណាក់សម្រាប់នៅកន្លែងភ្នុកខ្សាច់ហ្នឹងទៅបាននៀកណែនៀកដែរយើងនឹងធ្វើឲ្យសាមណៈហ្នឹងនៅទីហ្នឹងអាចបានប្រើផ្សែងញាតិញោមប្រើផ្សែងឲ្យហុយតាំងពីមនុស្សសលោករហូតដល់ព្រំមលោកណាញាតិញោមហុយបើយើងគិតពីផ្សែងហ្នឹងមិនដឹងយ៉ាងណាទេដល់ពេលព្រះមហាមោគលៀននិយាយអំពីអហិឆត្តៈបញ្ចេញផ្សែងមកព្រះមហាមោគលៀនបញ្ចេញផ្សែងទៅវិញគេថាបើសិនជាទឹះតលប្រសាទដោយពឹសអញ្ចឹងបញ្ចេញផ្សែងទៅវិញបញ្ចេញទៅបញ្ចេញមករហូតដល់ផ្សែងហ្នឹងផ្សែងរហូតដល់ព្រំមលោកញាតិញោមផ្សែងដល់ព្រំមលោកអាការឆ្លក់ផ្សែងអាការពុលផ្សែងហ្នឹងវាអត់កើតមានដល់ព្រះមហាមោគលៀនទេមានដល់អហិឆត្តៈនិកករាជឯណោះដែលត្រូវពុលអាផ្សែងខ្លួនឯងមកវិញណាញាតិញោមអញ្ចឹងលែងប្រើផ្សែងប្រើឆេះភ្លើងម្ដងប្រើភ្លើងមកដើម្បីប្រឆេះឲ្យព្រះមហាមោគលៀនឆេះតែម្ដងព្រះមហាមោគលៀននេះលែងប្រើផ្សែងប្រើភ្លើងព្រះមហាមោគលៀនប្រើភ្លើងដែរឆេះដូចគ្នាញាតិញោមចាប់ពីមនុស្សសលោករហូតដល់ព្រំមលោកដូចគ្នាអស់តម្រេះយូរទៅណានេះហ្នឹងណាញាតិញោមនេះហ្នឹងត្រូវភ្លើងឆេះបីដូចជាស្ថិតនៅក្នុងកំដៅនៃល្ងើកភ្លើងដែលកំពុងតែឆេះអញ្ចឹងញាតិញោមតើបានសុំថាលោកម្ចាស់អើយខ្ញុំលែងតបតជាមួយលោកម្ចាស់ហើយសុំទទួលខ្ញុំជាកូនសាសផងដល់ហើយវេនញាតិញោមពាត់វេនទៅនៅលើកំណោនៃដីខ្សាច់ហ្នឹងហើយព្រះមហាមោគលៀនគង់នៅលើវេនរបស់នាងហ្នឹងហើយមានបើកពពែញាតិញោមណាបើកពពែលើហ្នឹងហើយណោះនិយាយអំពីអីសៃដែលជាអ្នកបួសដូចគ្នាគេថាយើងថ្ងៃហ្នឹងបញ្ញាប់រូតទៅមើលទៅសាមណៈពីយុគមិញមកសុំអគិតតតជាគ្រូរបស់យើងស្នាក់នៅប្រហែលជាឥឡូវហ្នឹងនាគករីសម្លាប់ចោលបាត់ហើយគេថាអញ្ចឹងណាប្រហែលជាឥឡូវស្លាប់បាត់ហើយបែបនាគសម្លាប់បាត់ហើយនាំគ្នាមកមើលញាតិញោមតើនាំគ្នាមកមើលហ្នឹងគិតស្មានថាសាមណៈហ្នឹងស្លាប់ណាអត់ដឹងតែនាគករីហ្នឹងចោះចាញ់ទេមិនដឹងទេនាំគ្នាមកដល់សើចបដាលអីបដាលមុំដើមមកដល់កន្លែងហ្នឹងអូយពិតស្លាប់បាត់ហើយប្រាប់ហើយតែកុំអោយទៅសម្រាកនៅទីហ្នឹងនៅតែមិនព្រមជឿឯងល្អូបដាលអីបដាលមុំដើមមកដល់សួរដល់ពេលសួរថាអ្នកឯងមិនមើលតើអាត្មាអង្គុយលើអីលើហ្នឹងដល់មើលទៅមើលមកអូអង្គុយលើនេះអញ្ចឹងលោកម្ចាស់ហ្នឹងខ្លាំងមែនលោកម្ចាស់អស់ចាមែនអាចបង្ក្រាបនៅនេះក្រិកហ្នឹងបាន
ឥឡូវនេះលោកម្ចាស់ខ្លាំងលោកម្ចាស់អស្ចារ្យដូច្នេះខ្ញុំម្ចាស់ទាំងឡាយសូមក្រាបថ្វាយបង្គំលោកម្ចាស់ទទួលខ្ញុំជាកូនសិស្សផងឃើញទេ10000ណែញាតិខ្ញុំមើលទទួលខ្ញុំព្រះអង្គជាកូនសិស្សផងប៉ុន្តែអត់ព្រមទេព្រះមហាមោគលានត្រាស់ថាបើអ្នកទាំងឡាយចង់ធ្វើជាកូនសិស្សរបស់អាត្មាភាពមិនគប្បីនឹងសុំអាត្មាភាពឡើយគួរនឹងសុំសាស្តារបស់អាត្មាភាពគឺព្រះអង្គខ្លាំងជាងនេះទៅទៀតនាំគ្នាគិតណាកូនសិស្សម្បងចុះគ្រូប៉ុន្មានទៅឃើញទេបាទនេះតែសុំសាស្តារបស់អាត្មាភាពគឺព្រះសម្មាសម្ពុទ្ធអ្នកទាំងអស់គ្នាគិតណាចុះបើកូនសិស្សខ្លាំងប៉ុណ្ណឹងចុះមមគ្រូខ្លាំងប៉ុន្មានទៅឃើញទេពេលនោះព្រះអង្គលោកមកដល់ស្រេចព្រះអង្គយាងមកដល់អត់ចាំបាច់ដើរឲ្យហត់ទេញាតិញោមព្រះអង្គចេញពីចិត្តពុទ្ធមកដល់ទីហ្នឹងទៅព្រះអង្គលោកត្រាស់ថាមនាលព្រាមតាមពិតទៅការទីពឹងរបស់អ្នកទាំងឡាយអ្នកទាំងឡាយកំពុងតែយល់ខុសហើយទៅប្រើឲ្យព្រាមទាំងអស់ហ្នឹងទៅហៅអគិតតៈមកអគិតតៈមកឲ្យសម្ដែងឲ្យស្ដាប់ថាមនាលព្រាមណាព្រាមដែលដឹកនាំអ្នកទាំងអស់គ្នានេះឲ្យមានសារណៈដល់ក្រៃលែងនោះតើបានអ្វីជាសារណៈថាបើពិតព្រះអង្គដល់ចម្រើនបានអ្វីជាសារណៈនោះគឺខ្ញុំព្រះអង្គបានប្រាប់ថាយកថ្មជាសារណៈសារណៈប្រែតែម៉េចញាតិញោមទីពឹងណាមិនឯងស្ងាត់អស់ហេចូលឈៀនពេកហេដល់ដល់ណាបឋមឈៀននៃចតុតឈៀនហេហ្នឹងហើយអញ្ចឹងទេសារណៈប្រែមកទីពឹងយកថ្មជាទីពឹងផងព្រះអង្គយកព្រៃជាទីពឹងផងព្រះអង្គយកអវាសជាទីពឹងផងយកភ្នំជាទីពឹងផងព្រះអង្គទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តបថាមនាលព្រាមតាមពិតការទីពឹងរបស់អ្នកគឺទីពឹងមិនអាចរួចចាក់នៅទុកនេះបានទេការទីពឹងដែលក្រៃលែរបស់អ្នកគឺពឹងព្រះពុទ្ធពឹងព្រះធម៌ពឹងព្រះសង្ឃយល់ច្បាស់នៅអរិយសច្ចៈធម៌មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈនិងយល់ច្បាស់ធ្វើដំណើរតាមអរិយមគ្គដែលប្រកបដោយអង្គ8មនាលព្រាមបើកាលណាអ្នកយល់ដូច្នោះហើយប្រណិប័តដូច្នោះហើយអ្នកនឹងដើរទៅកាន់ផ្លូវដែលរួចចាក់ទុកតែប៉ុណ្្នឹងឯងញាតិញោមគៀថាដកតែភាសាខ្មែរញាតិញោមស្ដាប់តែប៉ុណ្្នឹងឯតាបានសម្រេចអរហន្តទាំងអស់គ្នាទៅណាញាតិញោមលែងយកគល់អស់ជាទីពឹងលែងយកថ្មជាទីពឹងលែងយកព្រៃឈើជាទីពឹងយកប្រពុតព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកឥឡូវមិនដែរញាតិញោមយើងអីទៅយើងយកអីជាទីពឹងតើប្រធមសង្ឃដែរណាហ្នឹងហើយអត់មានទិញជេកថ្លៃ130000អីទេហ្នឹងហើយអញ្ចឹងយកជាទីពឹងទីរលឹកហ្នឹងណាញាតិញោមណាហ្នឹងហើយចាប់ពីពេលនេះតទៅខ្ញុំយកប្រពុតប្រធមជាទីពឹងរលឹកអស់មួយជីវិតអើយណាសិតជាទីពឹងហើយតែនេះក៏មកបានញាតិញោមចំណាស់ហ្នឹងតាមសួរបើកាលនៅកំមកន្លោះអត់មាននឹកឃើញជាទីពឹងហ៎ត្រូវហ្នឹងហើយកាលនៅកំមកន្លោះមើលពេលថ្មនេះដេកចាំមកមកស្ដាប់ធរទៅណាញាតិញោមណាណាញោមណាហ្នឹងហើយបើកាលយើងនៅក្មេងមើលអាឡ័យតែសប្បាយអាឡ័យតែហឺហាអាឡ័យតែស្រីស្រាអាឡ័យតែលេងបៀខែហ្នឹងបែបពងលេងបៀផងមិនដឹងចិត្តចូលឆ្នាំចេះនោះហ្នឹងហើយដល់ពេលយូរទៅរកឯកាពេលស្ដាប់ធោឯណាបាននិគុនណាយនិគុនចូលឆ្នាំចិត្តមកដល់ហើយដល់ប្រឹងបន្តិចបើមិនចឹងអត់តាន់គេទេណាហ្នឹងហើយតែមានខ្លះណាញាតិញោម
មុនចូលឆ្នាំនោះរហូតដល់ថ្ងៃចូលឆ្នាំបើចូលផ្ទះក៏មានដែរធ្វើអីអ្ហ៎គេអត់ចូលផ្ទះញាតិញោមបាទដើរលេងហ្នឹងណាតើហើយញាតិញោមចំណាំមើលអាអាត្មាជាអាថាទេញាតិញោមចំណាំមើលបើតាមមកមកកន្លែងហ្នឹងមកតំបន់ហ្នឹងកន្លែងដែលលេងលបែងជុំវិញចិត្តហ្នឹងសិនអ្នកចេះលេងទាំងអស់អត់ចេះទៀតតិចទេបើចេះអ្នកពកទំពកម្សិលមិញក៏ចេះដែរអាតូចតូចហ្នឹងចេះទាំងអស់ដែរណាញាតិញោមតែបើកន្លែងគេតូចតូចចេះធ្វើប៉ុនយាយតាចេះធ្វើប៉ុនកន្លែងហ្នឹងគឺសិតតែអ្នកធ្វើប៉ុនដែរញាតិញោមដែរសង្កេតចឹងហ៎ដែរសង្កេតចឹងអត់តើអីបើថាយើងកន្លែងហ្នឹងចេះតែនិយាយដើមគេអត់ដាក់គូតជាប់ដល់កន្លែងនិយាយដើមគេហ្នឹងជឿអីញាតិញោមតើមែនអងចៃអងចៃណាសពអងសពណាអាហ្នឹងហ៎ញាតិញោមបើសិនជាកន្លែងហ្នឹងអ្នកធ្វើប៉ុនកន្លែងហ្នឹងអ្នកស្ដាប់ធំញាតិញោមចំណាំមើលបងប្អូនក្មេងៗក៏អញ្ចឹងដែរហើយកុំចោតណាកុំចោតចុះក្មេងឥឡូវដូចឯងក៏នៅក្មេងសោះវាអត់ដូចទេហេតុអីបានមិនដូចមកពីយើងអត់បង្រៀនក្មេងយើងកុំចោតដល់ក្មេងខុសទាំងអស់ពេកណាញាតិញោមខ្លះឲ្យកំហុសលើក្មេងច្រើនពេកឥឡូវញោមចំណាំមើលបាទអាត្មាមកពេលហ្នឹងដឹងឯងបាទអាត្មាធ្លាប់ទេកន្លែងខ្លះឲ្យដល់ម៉ោងលោកទេមានអាចារ្យម្នាក់កាន់ពាត់ចាំវាយក្មេងហ្នឹងចុះទៅទៅលេងឆ្ងាយដែរវាយងាប់លើទៅឲ្យចាស់ចាស់ស្ដាប់ធោះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីហេតុអីបានមិនដូចមកពីយើងអត់បង្រៀនក្មេងយើងកុំចោតដល់ក្មេងខុសទាំងអស់ពេកណាញាតិញោមខ្លះឲ្យកំហុសលើក្មេងច្រើនពេកឥឡូវញោមចំណាំមើលបាទអាត្មាមកពេលហ្នឹងដឹងឯងបាទអាត្មាធ្លាប់ទេកន្លែងខ្លះឲ្យដល់ម៉ោងលោកទេមានអាចារ្យម្នាក់កាន់ពាត់ចាំវាយក្មេងហ្នឹងតោះទៅលេឆ្ងាយដែរវាយងាប់លើទៅឲ្យចាស់ចាស់ស្ដាប់ធោះដែលឃើញចឹងហ្នឹងញាតិញោមដែលឃើញចឹងហ៎តោះទៅលេឆ្ងាយកុំមកគៀននេះឲ្យចាស់ចាស់ស្ដាប់ធោះអញវាយយំលើហើយដល់ហើយគ្នាគិតដែរតាំងពីតូចនោះវាដឹងហ៎វាដឹងដែរអូកាលណាយាយយាយស្ដាប់ធោះកាលណាយើងទៅចិត្តអាចារ្យវាយងាប់មកកុំទៅចឹងអត់ញាតិញោមហើយខូចពីណាហ្នឹងគាត់មកពីយើងហ្នឹងណាញាតិញោមមកពីយើងចាស់ហ្នឹងហើយយើងកាលនៅពីតូចញាតិញោមមើលនៅពីតូចឥឡូវចង់ទៅកឋិនហែកឋិនទៅហែកឋិនយើងនាំទៅម្ចាស់ឡានមុខកញ្ញូវឡូវយាយយកក្មេងមកច្រើនម៉េះអាគិតលុយអត់បានហ៎ចឹងអត់ញោមយកមកនោះមកចង្អៀតដល់ឡានគ្មានបានលុយគេលូផងគេមើលលើមើលក្រោមមកគេមិនអូគេខ្សឹបខ្សឹបដល់គេដែរណាញោមជឿហើយញោមមកអាត្មាកណោទូចតាមនិយាយអាត្មាតែចង់គេល្អូចឹងដែរនោះតើហើយចឹងដែរយើងចង់ទៅស្គាល់កឋិនគេណាចង់ទៅថ្វាយអង្គមព្រះចង់ទៅស្ដាប់ធម៌នៅក្មេងៗគេអត់ដែរបានស្ដាប់ទេដោយសារអីចាស់មិនអោយទៅហើយនឹងខូចមកពីណាណាឡងឲ្យដឹងដែរណដឹងតើហើយញោមចំណាំមើលភូមិញោមក្ដីភូមិត្រង់ណាក្ដីបើកន្លែងហ្នឹងគេអ្នកធ្វើបុណ្យណាចេញមកសំរម្យដូចញាតិញោមទាំងអស់គ្នាស្អាតស្អាតទេឃើញស្អាតស្អាតអត់ស្អាតស្អាតណាស់ញាតិញោមតើក៏ទាស់រឿងចាស់តិចតើបើប៉ិនស្អាតមួយទៀតដល់យើងចេះស្ដាប់ធေါ်ហើយញាតិញោមតើឲ្យក្មេងមកស្ដាប់ធေါ်ឥឡូវហ្នឹងញោមកូនញោម18 19 20ហ្នឹងដោយដឹកដៃឲ្យមកស្ដាប់ធေါ်បើចេះស្ដាប់ដោយសារកាលពីតូចអត់បង្វឹកហាត់វាចេះស្ដាប់ធေါ်ណាស់ញាតិញោមអត់ចេះលួងវានៅចំណោមមនុស្សច្រើនចឹងឲ្យយំងាងទៀះហែងវាក្ពៀងឡូវសត្វម៉ាក់ម៉ាក់ហ្នឹងគ្នាហ៊ានញាតិញោមណាថ្ងៃក្រោយឲ្យលឺយាយបបុលស្ដាប់ទៅលែងមកផ្ទះឯងសាវីក្ពៀងណោះមកធ្វើអីអាហ្នឹងចោតអ្នកណាដែរចោតញាតិញោមដែរហើយដល់សម័យយើងឥឡូវហ្នឹង
បើសិនជារមនុស្សដែលពិតប្រាកដជាខ្មែរលែងសោកឃើញហើយចឹងហ៎ញាតិញោមត្រូវត្រឹមញាតិញោមទេតែឥឡូវហ្នឹងមករកខ្មែរអត់ឃើញទេបើក្បាលសត្វជនជាតិគេអស់ហើយតើក្បាលជនជាតិគេខោជនជាតិគេរូបរាងជនជាតិគេអស់រកតែរចនាសម្ព័ន្ធណារបស់ខ្មែររកអត់មានហើយយើងចោតតែក្មេងហ្នឹងមកពីយើងខ្លះដែរណាអ្នកនាំខូចដែរញាតិញោមឃើញអញ្ចឹងចេះសរសើរអីកូនឯងដូចតួការ៉េវ៉ៃកូនឯងស្អាតណាស់ណាអាហ្នឹងអត់មានកាត់ទៅអូវាសោះអូវាក៏នៅពីក្មេងអាក្រក់នោះអាក្រក់កូនឯងមកកាត់មកដូចតួការ៉េអញ្ចឹងហើយនៅទីចោតតែណាហ្នឹងមកពីយើងដែរវាផ្សំដែរហ្នឹងដោយអាគិតតៈមិញអញ្ចឹងមកយើងអ្នកផ្សំសរសើរដែរបានបានរឹតណាស់ហ្នឹងតែយើងអត់សរសើរយើងអត់ថាយើងថាយើងអីផងទៅវាអាចដឹងវាអាចស្ដាប់បានដែរស្ដាប់តាន់ណាញាតិញោមតោះអានបណ្ដឹងថាម៉េចហ្នឹងហើយអញ្ចឹងញាតិញោមណាសរុបសេចក្តីមកវិញមកញាតិញោមបានន័យថាចង់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងកុំយកថ្មជាទីពឹងកុំយកព្រៃជាទីពឹងកុំយកអាវាសជាទីពឹងកុំយកដើមឈើព្រៃព្រឹក្សាលតាវរជាទីពឹងក្រៅអំពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងអត់ញាតិញោមកុំយកជេរជាទីពឹងកុំយកស្ដាយខៀវជាទីពឹងហ្នឹងហើយកុំយកផ្លែម្រះជាទីពឹងទីពឹងហ្នឹងទីពឹងវាអត់កើតណាញាតិញោមអាគីតតៈហ្នឹងបើសារកាលហ្នឹងយល់ដល់ខ្លួនឯងគ្រាន់បើបានប្រាប់សិស្សឲ្យខុសទាំងអស់ក្រោយមកហ្នឹងបានសម្ដែងព្រះអរហន្តទៅដល់និយាយអំពីមនុស្សក្នុងដែនអង្គៈដែនមគ្គធៈដែនកុរោកញាតិញោមរាល់ខែគេយកដង្វាយមកថ្វាយអគិតតៈមនុស្សទាំងឡាយបាក់ទឹកភ្លុកទឹកភ្លុកដីណាញាតិញោមក្នុងដែនទាំង3ដែនអង្គៈដែនមគ្គធៈដែនកុរោកយកមកដង្វាយលៀបសការៈអគិតតៈនឹងកូនសិស្ស10000អ្នកសបាយអើយសបាយសិស្សលៀបសការៈទោះមកដល់ឃើញអគិតតៈស្ដាប់ធោះសុំព្រះបួសនាំគ្នាបួសទាំងអស់សាវកក៏បួសអគិតតៈក៏បួសនាំគ្នាគិតដែរឃើញទេសាមណគោដំមកសំណាក់គ្រូយើងអញ្ចឹងមានតែគ្រូយើងឯងខ្លាំងបើមិនខ្លាំងមិនមែនសាមណគោដំមកកន្លែងគ្រូយើងឯងនៅយល់ខុសយ៉ាងទៀតណាញាតិញោមមកដល់ឃើញសាឡាំងកាំងចុះគ្រូឯងថ្ងៃហ្នឹងមិនស្លៀកពាក់ក្រហមក៏មិនស្លៀកពាក់មិនក្រហមសោះមិនបាននាំគ្នាបួសអូប្រហែលជាសាមណគោដំមកហ្នឹងសុំឲ្យគ្រូយើងហ្នឹងធ្វើអញ្ចឹងដែរយើងសាមណគោដំគ្រប់គ្រូយើងដែរតាមពិតទៅព្រះអង្គថាមនាលអតិតតៈចូលអ្នកបញ្យលប្រាប់បរិស័ទទាំងអស់នោះផងបញ្យលប្រាប់ទៅថាកាលនោះបានប្រាប់ថាទីពឹងព្រៃឈើទីពឹងដុំថ្មទីពឹងអ្វីដែលក្រៃលែងជាងនេះវាគ្មានมันអាចរួចចាក់ຕົកទេទៅបានព្រះអង្គថាទីពឹងប្រពុតបធរប្រសង់ទៅបានរួចចាក់ຕົកញាតិញោមណាទីពឹងអត់ថងថ្ងៃហ្នឹងទីពឹងដឹងតែពឹងហើយណាញាតិញោមណាពុទ្ធាងសារណាងកិឆាមីខ្លះមិនកិឆាមីពុទ្ធាងសារណាងកិឆាមីសិតទីពឹងណាញាតិញោមប៉ណ្ណមិនដឹងថាម៉េចណាខ្លះហ្នឹងការពុទ្ធសាសនានោះកាន់នោះកាន់ពេកហ្នឹងញាតិញោមកាន់ច្រើនឆ្នាំមកដល់យ៉ាងកាញ់មកសូត្រចប់កាន់ច្រើនពេកហ្នឹងណាញាតិញោមយ៉ាងកាញ់សូត្រចប់អេតេពេសំដឹងបានទេថាម៉េចស្វាក់កាត់ដល់មិនដឹងប្រែថាម៉េចសុបរេប៉ានោះមិនដឹងប្រែថាម៉េចដែលមានអ្នកអញ្ចឹងហ៎មានប៉ិនហ៊ានឮមាត់ណាញោមណាអាត្មាថាទុកឲ្យហើយទៅហ្នឹងហើយកាន់ប្រមាណឆ្នាំកាន់ច្រើនឆ្នាំឥឡូវញាតិញោមកូនញាតិញោមខ្លះដែលគេចូលសាសនាផ្សេងតូចតូចឯងឲ្យវាដាក់មើលសុំសរសើរព្រះមកបងគេថាប្រាវឡូវហ្នឹងព្រះគេណាញាតិញោមយើងឥឡូវអត់ទេយើងមើលពុទ្ធសាសនាផ្ញើលើញាតិញោមទាំងអស់គ្នា
ហើយចាំមើលអស់ញាតិញោមទៅផ្ញើលើអ្នកណាមិនមែនផ្ញើលើអាត្មាទេតែម្នាក់ឯងក៏ធ្វើបង្កើតដែរមិនមែនផ្ញើលើព្រះសង្ឃទេគឺផ្ញើលើអស់ពីមួយចំនួនតមួយចំនួនអស់ពីចំនួនចាស់ចាស់តចំនួនក្មេងក្មេងអស់ចំនួនអ៊ីអ៊ីតចំនួនពូពូវិញទៅអស់ចំនួនហ្នឹងទៀតតខាងក្រោយមកទៀតអាហ្នឹងឯងបានធ្វើឲ្យពុទ្ធសាសនារីកចម្រើនហើយឥឡូវអស់វិញ្ញាតញោមទៅបំចប់ចប់អស់ហើយសក់គេ3 4ពោនោះមិនចាំងញាតញោមណាសក់3 4ពោឯណោះហើយមិនចង់ថាទៀតទេបើថាគេខឹងទៀតឥឡូវហ្នឹងតចូលវត្តអត់ដឹងស្លៀកពាក់អ្ហ្មេចចូលវត្តផងញាតញោមអត់ដឹងអ្វីដែលយើងត្រូវមកបន់អ្វីដែលយើងត្រូវហូបការអ្វីដែលយើងត្រូវជប់លៀងអ្វីដែលយើងត្រូវធ្វើអីផងហ្នឹងខ្លួនឯងយើងអត់ដឹងខ្លួនឯងផងអាហ្នឹងឲ្យអ្នកណាជួយដឹងញាតញោមគេមកលេងស្រុកខ្មែរណាញាតញោមលោកខាងលិចគេមកលេងស្រុកខ្មែរប្រទេសជិតខាងគេមកលេងស្រុកខ្មែរដោយសារអីបានគេចង់មកលេងគេចង់មកហ្នឹងដើម្បីគេថាប្រទេសខ្មែរវាអស់ចាត្រង់តែថាប្រជាពលរដ្ឋប្រទេសខ្មែរអត់ដូចប្រជាពលរដ្ឋប្រទេសគេទេប្រជាពលរដ្ឋប្រទេសខ្ញុំស្លៀកពាក់អញ្ចេះទៅដឹងតែកម្ពុជាស្លៀកពាក់ផ្សេងហ្នឹងបានចង់ទៅមើលហ្នឹងហើយបើមកសក់ក្បាលដូចគេដែរគេមកធ្វើអីណាញាតញោមណាចង់អត់គេមកមើលស្រុកខ្មែរមកមើលអីមើលអង្គរវត្តអង្គរវត្តហ្នឹងស្អាតអង្គរវត្តហ្នឹងវាល្អស្រុកគេវាអត់មានអង្គរវត្តបើស្រុកគេមានអង្គរវត្តគេអត់មកស្រុកខ្មែរដែរជឿទេខ្ញុំអញ្ចឹងបើស្រុកដឹងគេដឹងអាស្រុកយើងសក់សើក្រហមអញ្ចឹងដែរគេមកដែរដូចគ្នាដែរហ្នឹងបោះគេអញ្ចឹងដែរតបោះគេឲ្យលើអាក្រមដូចគ្នាតខែកលើខែកក្រមអញ្ចឹងដែរតញាតញោមអញ្ចឹងអត់ហើយយើងឥឡូវដើររហូតមើលថាតិចទៅខឹងទៅតើប៉ុន្តែនឹងវាសំគ្នាដែរញាតិញោមបានទស្សនាកម្មវិធីពុទ្ធសាសនាផ្សារភ្ជាប់សង្គមហើយនឹងថាជឿនឹងទៀតដល់តាមទូទោះណាញាតិញោមហើយញាតិញោមគិតពិចារណាខ្លួនឯងជាពិសេសញាតិញោមមើលរដូវចូលឆ្នាំតែកន្លែងលេងឈូងកន្លែងលេងអង្គុញលាក់កសែងចាប់កូនខ្លែងបលែងកូនមន់ដើររោមើលតាមវត្តញាតិញោមតែថារកឃើញអាប៉ុនហ្នឹងរកឃើញអាល្បៃហ្នឹងវាអត់សូវឃើញកន្លែងអ្នកលេងណាញាតិញោមតើហើយដល់ដើរមើលកន្លែងប៉ាមិនសើវាមានអត់ដើរមើលកន្លែងជះទឹកមកមានអត់ហើយអញ្ចឹងគេថាមិនមែនខ្មែរណានេះមិនមែនខ្មែរផងហ្នឹងឃើញគេថាបោះគេអញ្ចឹងមកអត់ហើយបោះគេលេងអញ្ចឹងដែរនោះអញ្ចឹងហ៎ញាតិញោមមែនមុខជូរមែនហ្នឹងហើយប្រពៃណីវាខុសគ្នាអញ្ចឹងណាញាតិញោមបានគេចង់ស្គាល់ប្រពៃណីចង់ស្គាល់វប្បធម៌ឥឡូវបើឲ្យលាក់លេងឈូងមកបើចេះលេងញាតិញោមហើយដល់ញោមជំនាន់ហ្នឹងអត់បង្ហាត់ទៀតក្រោយអស់ញាតិញោមអស់ទៅឡើងក្រោយមកទៀតឈូងក៏មិនចេះលេងអង្គុញក៏មិនចេះលេងចាប់កូនខ្លែងក៏មិនចេះលេងអាស្អីស្អីផ្សេងផ្សេងទៀតដែលប្រពៃណីល្បែងខ្មែរមិនចេះលេងចេះលេងតែគប់ទឹកហើយនឹងប៉ាតមិនសៅអាហ្នឹងវធម្មាយចឹងហ៎ញាតិញោមណាព្រោះចិត្តចូលឆ្នាំផងអីផងបាទណាញាតិញោមណាសូមចប់ធម៌ទេសនាប៉ុណ្ណឹងចុះហើយសូមអធិស្ស្រ័យអំពីប្រកណ្ណាប្រគុណចាស់គ្រប់ព្រះអង្គអ្នកស្ដាប់ធម៌សូមបានបុណ្យបានកុសលបានបញ្ញាចាក់ធ្លុះមកមុតឃើញច្បាស់នៅអរិយសច្ចៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីយកកុសលអនុមោទនីហើយយ៉ាងសង្ឃពេលសម្បត្តិធម៌ទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធម៌ទេសនាជាបន្តទៀតសូមអនុមោទនីជាបឋមខ្ញុំបកណ្ណាសូមគោរពនមស្ការចំពោះប្រជុំ3នៃបត្រៃរតគឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈ
ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះនិងសូមក្រាបថ្វាយបង្គំគោរពនមស្ការចំពោះព្រះគ្រូញាណវង្សព្រះបលាត់គុណនិងជាព្រះគ្រូសោតស្ដាំវត្តបន្ទុំវតីដែលតែងតែផ្ដល់នូវសេចក្តីសុខដល់ត្រជាសម្រាប់ខ្ញុំកណាគង់នៅវត្តបន្ទុំវតីនិងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រូគ្រប់ព្រះអង្គដែលមានព្រះវត្តមាននាវេលាកាលនេះដោយសេចក្តីគោរពកោតក្រែងនិងពងពោះសូមគោរពនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តចូលរួមក្នុងកម្មវិធីព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមដោយសេចក្តីគោរពនឹងសូមចម្រើនពរចំពោះញោមអាយដំរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវនិងអាយដំលោកជំទាវញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ព្រមទាំងបងប្អូនសាសានុសិស្សដែលបានអញ្ជើញចូលរួមទស្សនានិងស្ដាប់នៅនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនាវេលាឱកាសនេះខ្ញុំកណាអាត្មាភាពបានពេលវេលាឱកាសអំពីលោកម្ចាស់គ្រូបានផ្ដល់ពេលវេលាសម្រាប់ខ្ញុំកណាដើម្បីសម្ដែងអំពីមនុស្សចំណុចទី1គឺមនុស្សសនេរយិកោគឺជាមនុស្សរូបរាងជាមនុស្សប៉ុន្តែការប្រព្រឹត្តចរិយាមេរយាទរបស់បុគ្គលនោះឯងជាសត្វនរោចក្នុងចំណុចបញ្ហារឿងមនុស្សនៃរយិកោនេះឯងគឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងថាមនុស្សប្រភេទនេះឯងគឺជាមនុស្សលំបាកយ៉ាងក្រៃលែងលំបាកជាងមនុស្សទាំងឡាយ4ពួកទៀតគឺមនុស្សចំណុចទី1នេះឯងលំបាកជាងមនុស្សទាំងឡាយ4ពួកផ្សេងទៀតក្នុងបញ្ហារឿងមនុស្សនៃរយិកោនេះឯងគឺរូបរាងដូចយើងអញ្ចឹងមនុស្សយើងគ្រប់គ្នាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលយើងបានកើតមកនៅលើលោកយើងនេះនរណាក៏គេហៅថាមនុស្សដែរប៉ុន្តែត្រង់ចំណុចដែលថាអ្វីដែលជាមនុស្សពិតប្រាកដមិនទាន់មាននឹងមានភាគតិចឲ្យដឹងថាអ្វីដែលជាមនុស្សពិតប្រាកដតែឥឡូវហ្នឹងក្នុងចំណុចនេះដែលថ្មបានពេលវេលាឱកាសដើម្បីសម្ដែងមនុស្សរូបរាងជាមនុស្សប៉ុន្តែចិត្តគំនិតការប្រព្រឹត្តជាសត្វនរោចក្នុងចំណោមសត្វនរោចទាំងឡាយដែលទទួលផលកម្មរងនៅក្នុងឋាននរោចគឺរងទុក្ខលំបាកយ៉ាងខ្លោចផ្សាបើសិនជាកើតក្នុងឆ្នាំងផ្ទះលិចហើយអណ្ដែតហើយលិចរងទុកចុកចាប់4 5 6ម៉ឺនឆ្នាំទម្រាំនឹងរួចចាក់អំពីទីដថោកទៀបមនុស្សយើងក្នុងន័យនេះថាជាមនុស្សដែរបានន័យថាខ្លួនជាមនុស្សដែរតែការប្រព្រឹត្តមិនមែនជាមនុស្សនេះបើយើងគិតសម័យបច្ចុប្បន្នហ្នឹងយើងអត់ទាន់ដឹងថាអ្វីដែលជាមនុស្សយ៉ាងម៉េចហើយមនុស្សនោះយ៉ាងម៉េចឯងមនុស្សនៅលើពិភពលោកហ្នឹងដែលព្រះអង្គលោកដឹងថាចំនួននៃមនុស្សលើពិភពលោកហ្នឹងបើសរុបឲ្យខ្លីមាន5យ៉ាងហ្នឹងហើយទី1ហ្នឹងមនុស្សរូបរាងជាមនុស្សចិត្តជាសត្វនរោចចិត្តអាក្រក់ចិត្តខួខើញាតិញោមចិត្តអាក្រក់ចិត្តខួខើហើយជាមនុស្សលំបាកនិងព្រៀនប្រដៅជាមនុស្សដែលពិបាកនឹងស្ដាប់អ្នកដទៃស្ដីប្រដៅឲ្យទៀតក្នុងពេលបច្ចុប្បន្នយើងនេះក៏យើងឃើញស្រាប់គ្រប់គ្នា
យើងគ្រាន់តែគិតពិចារណាយើងដឹងថាចុះបើមនុស្សកើតមកលើលោកនេះមនុស្សមានដៃពីរមានជើងពីរមានខ្លួនមួយដូចគ្នាចុះហេតុអីវាមានមនុស្សសន្តានខុសគ្នាយើងមិនបាច់និយាយថ្មីតលបញ្ហារឿងមនុស្សជាសនិរកោមនុស្សសតិរិឆានដល់យើងមិនបាច់ចាំគិតដល់ជ្រៅពេកសំបីតែយើងគិតមើលក្នុងពេលបច្ចុប្បន្នដែលផ្ទាល់ភ្នែកខ្លួនយើងយើងដឹងស្រាប់ថាមានមនុស្សខ្លះកើតមកអាក្រក់ត្មងមនុស្សខ្លះកើតមកគឺល្អត្មងមនុស្សខ្លះកើតមកទាបមនុស្សខ្លះកើតមកខ្ពស់មនុស្សខ្លះកើតមកបកលវិការមនុស្សខ្លះកើតមកកថ្លង់មនុស្សខ្លះកើតមកខ្វាន់ខ្វង់មនុស្សខ្លះកើតមកមានទ្រព្យសម្បត្តិមនុស្សខ្លះកើតមកជាមនុស្សដែលក្រទ្រព្យសម្បត្តិដើរសំទានគេគ្រប់តាមសម្ជាផ្ទះរបស់គេតាមផ្លូវខ្នល់តាមអីហ្នឹងតែហ្នឹងយើងក្រាន់តែភិនភាកពេលបច្ចុប្បន្នយើងដឹងក្នុងបញ្ហារឿងមនុស្សដែលហៅថាមនុស្សសាក់នៃរយិកោនេះឯងគឺមនុស្សតែចិត្តជាសัตว์នៅរੂកនេះគឺមនុស្សដែលសាហាវខួខើមនុស្សដែលសាហាវខួខើហើយលំបាកជាទីបំផុតបើយើងនិយាយពេលបច្ចុប្បន្នស្មើនឹងមនុស្សដែលគេត្រូវកាត់ទោសហើយជាប់គុកញាតិញោមក្នុងពន្ធនាគារដែលលំបាកមនុស្សដែលប្រព្រឹត្តអំពើមិនប្រសើរហើយសម័យឥឡូវញាតិញោមបងប្អូនសាសានុសិស្សឲ្យដឹងថាតើមនុស្សពេលបច្ចុប្បន្ននឹងមានមនុស្សគួខើអញ្ចឹងដែរឬក៏អត់មានអត់ហ្នឹងហើយអញ្ចឹងឯងបើមនុស្សណាគួខើមនុស្សណាប្រហើនកោងកាចមនុស្សណាមិនគោរពចាស់ទុំមនុស្សណាមិនគោរពច្បាប់សម្រាប់ច្បាប់រដ្ឋច្បាប់ប្រទេសជាតិមិនគោរពព្រះសង្ឃមិនគោរពចាស់ប្រតិចារអាហ្នឹងហើយគេចាត់ចូលក្នុងមនុស្សប្រភេទហ្នឹងដែរមនុស្សសាហាវមនុស្សគួខើមនុស្សដែលមិនស្គាល់អ្វីដែលខ្លួនឯងមានមកស្រាប់បានន័យថាមិនស្គាល់អ្វីដែលភិរៈខ្លួនឯងជាមនុស្សមានដៃមានជើងមានមុខមានមាត់ចុះហេតុអីគេធ្វើបានល្អហើយចុះហេតុអីយើងធ្វើមិនល្អណាស់ញាតិញោមស្ដាប់តើណាហ្នឹងហើយបញ្ហាសម័យបច្ចុប្បន្ននេះបើយើងគិតតាមពាក្យមួយដែលលោកអ្នកប្រៃគាត់ចងក្រងមកថាអញ្ចេះថាចោលប្លន់នៅសោផ្ទះអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់បាយឆៃដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញស្កានញៀនឆ្នាំប្រចាំប្រានកែលែងបានងាប់ទាំងរស់ក្នុងនេះហ្នឹងចង់បញ្ជាក់សម្រាប់មនុស្សមួយហ្នឹងញាតិញោមណាសម្រាប់មនុស្សមួយហ្នឹងបើសិនជាចោលប្លន់មែនអស់ទ្រព្យសម្បត្តិមែនលួចលុយលួចកាក់លួចមាសលួចប្រាក់ប៉ុន្តែសល់ផ្ទះក្រណនៅសំខាន់ទុកតែជីវិតឲ្យយើងបើយើងនឹកឃើញកែខ្លួនអាចរកប្រាក់មាសដើម្បីចិញ្ចឹមខ្លួនវិញបានមែនទេញាតិញោមមែនទេមែនទេមិនលឺបន្តិចហ្នឹងហើយអញ្ចឹងបើសិនជាចោលប្លន់នៅសតផ្ទះមានផ្ទះគ្រាន់នឹងអាចកែកន់ឯនៅទៀតបានអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះឆេះមែនប៉ុន្តែសល់ដីបើមានដីអស់ផ្ទះមែនមានដីអាចលក់មកកន្លែងត្រង់ណាយកលុយកាក់ហ្នឹងយកមកសង់ផ្ទះបានអាហ្នឹងយើងនិយាយថាបើសិនជាចេះគិតណាបើសិនជាអស់ផ្ទះអស់កន្លែងនៅហើយអាចលក់ដីបានតែបើចាញ់លបែងនៅជីវិតណារឿងដែលញៀននឹងលបែងប៉ុន្តែនៅជីវិតបើចេះគិតវិលវិញស្កានបើញៀនលបែងពួកនឹងលបែងចេះគិតហើយនឹងអាចវិលមកធ្វើខ្លួនល្អបានតែបើសិនតែញៀនឆ្នាំប្រចាំប្រានកែលែងបានងាប់ទាំងរស់ប្របាក់កែញៀនឆ្នាំហ្នឹង
នឹងត្រូវខាងបងប្អូនណាញាតិញោមលែងញៀនណាញោមណោមែនទេញោមញោមលែងញៀនណាស់បងប្អូនបើសិនជាញៀនឆ្នាំប្រចាំប្រានកែមិនបានហើយងាប់ទាំងរស់មនុស្សដែលស្លាប់ហើយគេហៅស្លាប់គ្រាន់ស្ដាប់បានណាបើមនុស្សនៅរស់ហើយគេហៅថាមនុស្សងាប់ពិបាកស្ដាប់បន្តិចមែនទេមែនទេណងាយបើមនុស្សនៅរស់ហើយគេថាមនុស្សងាប់ពិបាកបន្តិចដែរខ្មាស់គេហើយខ្មាស់ទាំងអ្នកដែលគេលឺពាក្យហ្នឹងទៀតឥឡូវយើងបើដើរតួជាមនុស្សប្រភេទហ្នឹងគេហៅថាមនុស្សសនេរយិកោមនុស្សដែលសង្គមស្អប់ខ្ពើមមនុស្សដែលបង្កចលាចលសម្រាប់សង្គមមនុស្សដែលគ្មានគុណធម៌ក្នុងខ្លួនមនុស្សដែលគ្មានសីលធម៌ក្នុងខ្លួនមនុស្សដែលគ្មានឧត្តមគតិថាខ្លួនឯងជាអ្វីអាហ្នឹងបើយើងនិយាយឲ្យស្រួលស្ដាប់ហើយមនុស្សប្រភេទហ្នឹងបើព្រានបដៅរឹងញាតិញោមរឹងហើយមិនទទួលពាក្យព្រានបដៅរបស់អ្នកដតីហើយបើអ្នកដតីប្រាប់អ្នកដតីពន្យល់ថាអ្នកដតីហ្នឹងកុំចេះជាងខ្លួនមិនទៅក្រាន់បើជាងខ្លួនប្រមាណជឿតែមានមនុស្សប្រភេទហ្នឹងអត់ហ្នឹងហើយប្របាក់បដៅមនុស្សហ្នឹងកូនចៅក្តីពាក្យខ្មែរលោកនិយាយថាកូនល្អស្ដាប់ម៉ែសឹងពូកែស្ដាប់អីបើសិនជាកូនល្អមិនស្ដាប់ម៉ែគេហៅល្អទេបើសិនសិស្សពូកែអត់រៀនផងហ្នឹងហើយមិនស្ដាប់គ្រូផងគេហៅប្រកែអាហ្នឹងប្រកែដែរណាប្រកែមួយបែបប្រកែខាងកាត់ប្រកែខាងចាក់ប្រកែខាងបង្ហោះម៉ូតូណាមែនទេហ្នឹងហើយប្រកែខាងជក់គ្រឿងញៀនប្រកែខាងសែបគប់ប្រកែខាងបង្កើតចលាចលសម្រាប់សង្គមឈឺក្បាលជាមួយមនុស្សសនេរយិកោហ្នឹងឯងណែឥឡូវអាត្មាលើកពាក្យមួយទៀតដោយសារម៉ោងវាខ្លីណាអាត្មាលើកពាក្យមួយទៀតថាបើស្បែកនៅភ័យកុំប្រភ័យនឹងមុខកំបិតចិត្តនៅក្តៅពិតកុំចិត្តអ្នកជេរគ្មានមិត្តសពបុរសស៊ូនៅទំនេរបើចិត្តនៅស្នេហ៍កុំក្បែរស្រីមុំព្រោះហ៎ស្ដាប់បានទេហ្នឹងហើយអញ្ចឹងបើនៃហ្នឹងត្រង់ចង់បញ្ជាក់ថាបើស្បែកភ័យកុំអួតពេកកុំកោងកាចពេកកុំក្រាន់បើពេកមនុស្សយើងបើប្រៀបធៀបឲ្យដល់មនុស្សអន់យើងពងមន់ណាមែនទេពងមន់មូសអត់ដែលខាំទេមនុស្សស្បែកមនុស្សមូសខាំបានមែនទេពងមន់មិនដែលគ្រុនឈាមទេស្បែកមនុស្សគ្រុនឈាមមែនអត់យើងកុំខ្លាំងណាញាតិញោមណាញាតិញោមណងាយអញ្ចឹងអត់មានរឿងក្រាន់បើអីយើងអួតតែយើងខ្លាំងយើងអួតតែឯងនឹងកោងកាចមនុស្សប្រភេទហ្នឹងមនុស្សបបាក់បដៅហ្នឹងឯងបើសិនជាចិត្តនៅក្តៅកុំនៅចិត្តអ្នកជេរនៃហ្នឹងចង់ជាប់មកអញ្ចឹងបើចិត្តនៅក្តៅទេចង់ឲ្យចិត្តត្រជាក់កុំសែបគប់អ្នកប្រកែជេរច្រើនកុំសែបគប់អ្នកប្រកែដើរហើរច្រើនកុំសែបគប់អ្នកជើងកាងកុំសែបគប់ពីគួរណាស់សែបគប់បណ្ឌិតថាបើសិនជាស៊ូមានសត្រូវជាបណ្ឌិតតែកុំឲ្យមានមិត្តជាពាលស្ដាប់តើស៊ូមានសត្រូវជាបណ្ឌិតតែកុំឲ្យមានមិត្តជាពាលមានសត្រូវជាបណ្ឌិតមានជាអាចដូចជាព្រះអង្គុលីមាឃើញព្រះសម្មាសម្ពុទ្ធដេញកាប់ទៅហ្មងគិតថាព្រះអង្គហ្នឹងគឺជំនួសមេត្តារបស់ខ្លួនសុខចិត្តទុកមេត្តារបស់ខ្លួនឲ្យមានប្រជជនរស់នៅដេញកាប់ព្រះអង្គទីបំផុតសត្រូវរបស់អង្គុលីមាមួយហ្នឹងនាំអង្គុលីមាឲ្យបានត្រាស់ដឹងនៅធរជាន់ពោះហើយបើសិនជាមានមិត្តជាពាលមិនបាច់សែបគប់ទេថាបើគ្មានមិត្តជាសពបរោះស៊ូនៅទំនេរល្អជាងណាស់ញាតិញោមណា
ស៊ូនៅទំនេរល្អជាងបានន័យថាល្អទាំងការប្រព្រឹត្តល្អទាំងចរិយាសែបគប់អីបើមិត្តនឹងជាពាលសែបគប់អីបើមិត្តនឹងនាំជក់ថ្នាំមិត្តនឹងនាំប្រព្រឹត្តខុសច្បាប់សម័យឥឡូវបើរឿងច្បាប់ចរាចរណ៍អីនៅមុខប៉ូលីសដូចខ្លាចបន្តិចក្រៅពីប៉ូលីសលែងពាក់មួកវិញហើយឲ្យទៅដល់ជាតិប៉ូលីសចាប់ដើមគោរពរៀងមាំបន្តិចក្រៅពីប៉ូលីសដោះវិញហើយណាហើយដល់ពេលបែកក្បាលមិនបែកប៉ូលីសណាមែនទេបែកណាបែកណាហ្នឹងហើយហ្នឹងយល់ទាំងអស់គ្នាអញ្ចឹងទេយើងគួរត្រេះរិះពិចារណាក្នុងន័យត្រង់ហ្នឹងបើយើងបានកើតមកយើងស្ដាយខ្លួនឯងញាតិញោមម៉ែស្ដាយខ្លួនឯងមិនងាយបានកើតទេតិចថាមនុស្សច្រើនអញ្ចឹងជាតិក្រោយមនុស្សទៀតមិនបានងាយអញ្ចឹងទេបានកើតមកហើយនិយាយខ្លះពាក្យមួយគេនិយាយថាបានកើតជាមនុស្សមួយជាតិហើយសុខចិត្តសប្បាយអស់ដែរមកងាប់គង់គេដុតចោលទៅដែរដែលលើគេថាអញ្ចឹងឯងសុខចិត្តសប្បាយអស់ដែរទៅសប្បាយមកឆ្អែតទៅមកងាប់គេដុតចោលទៅដែរហើយសប្បាយឆ្អែតទៅណាស់ញាតិញោមណាចាំមើលចុងក្រោយយ៉ាងម៉េចឃើញក្តាមជូរស្រក់ទឹកភ្នែកអត់ចាំមើលចាំមកស្រក់ទៅគេលក់មិនដែរឃើញស្រក់ផងមែនទេប៉ុន្តែដល់ពេលឃើញអាពេលហ្នឹងដូចអ្នកដែលជាប់ពន្ធនាគារអ្នកដែលជាប់នៅសេចក្តីវិនិច្ឆ័យអ្នកដែលដុនដាកាលដែលកំពុងប្រព្រឹត្តមិនដឹងថាអំពើហ្នឹងល្អឬក៏អាក្រក់ទេដឹងតែខ្លួនឯងធ្វើទៀមទាយកផលចំណេញខ្លួនឯងធ្វើទៀមទាយកកម្រៃនៃការបានការជួញដូរមនុស្សក៏ដូចគ្នាការលក់ថ្នាំញៀនជួញដូរថ្នាំញៀនយើងសែបគប់ថ្នាំញៀនសែបគ្រឿងញៀនជាដើមហ្នឹងឯងកំពុងតែសែបកំពុងតែប្រព្រឹត្តយើងអត់ទាន់ដឹងថាទីហ្នឹងនាំផលលំបាកសម្រាប់យើងឯងក្រោយមកទៀតពេលដែលរបស់នឹងវាឲ្យផលរបស់នឹងឲ្យផលបានដឹងថានោះហើយជាទីលំបាកសម្រាប់ខ្លួនឯងមនុស្សដែលដល់ទីជាប់បានធនាគារហើយយើងត្អូញថាខ្ញុំខុសហើយល្អហើយមនុស្សហ្នឹងញាតិខ្ញុំដល់ជាប់គុកហើយទាំងបើសិនជាខ្ញុំចេញវិញខ្ញុំលែងធ្វើអញ្ចឹងល្អហើយមនុស្សហ្នឹងមិនល្អទេល្អយ៉ាងម៉េចជាប់គុកហើយបានដឹងឃើញស្ដាយខ្លួននោះមនុស្សដែលជាតិស្លាប់ហើយបានដឹកឃើញស្ដាយខ្លួនមនុស្សដែលល្អមុននឹងធ្វើមុននឹងនិយាយមុននឹងស្ដាប់មុននឹងគិតគឺមនុស្សចេះគិតចេះពិចារណាវែងឆ្ងាយគេហៅថាមនុស្សដែលល្អណាណែន័យនឹងភ្ជាប់ទៅទៀតថាបើសិនជាគ្មានមិត្តសប្បុរសស៊ូនៅទំនេរបើសិនមិនចង់ចិត្តនឹងមិនចង់ស្នេហ៍កុំក្បែរស្រីមុំនៃនងចង់ឯងយោសាអូទៀតណានឹងហែបែបត្រូវចំណុចនងងាយបើចិត្តនៅស្នែពិបាកណាវេទនាណាបើសិនជានៅការសិក្សារៀនសូត្រដោយបងប្អូនពិបាកនឹងវេទនាក្នុងការរៀនសូត្រក្នុងការប្រព្រឹត្តអំពើជាប្រយោជន៍សំបីតែសម័យពុទ្ធកាលនៃព្រះដមានវិភាកព្រះអង្គគង់នៅព្រះអង្គសំដែងប្រារម្ភដោយជាភិក្ខុទេវទត្តបានពេលវេលាបួសក្នុងព្រះពុទ្ធសាសនាពេលវេលាបួសដល់ប្រសើរមានជាតិមានវណ្ណៈប្រសើរក្រៃលែងល្អប៉ុន្តែបែរជាមានគំនិតអាក្រក់ចង់សម្លាប់ព្រះសម្មាសម្ពុទ្ធសែបគប់ជាមួយនឹងអាជាតិសតុកុមារបណ្ដាលឲ្យសម្លាប់បិតារហូតដល់វេទនារហូតដល់មានការបំបែកសង្ខារទៀតនោះគឺជារឿងមួយមិនប្រសើរជាពិសេសក្នុងនាមយើងបានកើតមកជាមនុស្សញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គួរណាស់យើងយកអ្វីដែលគិតថាវាចាអំពីមនុស្សសនេរយិកោនឹងឯងជាមនុស្សមានរូប
មានរាងជាមនុស្សស្ដាយស្ដាយថាកុំប្រព្រឹត្តដូចជាសត្វនរោសត្វនរោយើងមើលមនុស្សយើងយ៉ាងម៉េចមនុស្សបបាក់មនុស្សវេទនាហើយមនុស្សយើងហ្នឹងអញ្ចឹងមានមនុស្សបបាក់មានមនុស្សវេទនាបន្តិចទៀតញាតិញោមនិងបងប្អូននឹងដឹងថាតើមនុស្សហ្នឹងយ៉ាងម៉េចមនុស្សនរោហ្នឹងយ៉ាងម៉េចយើងដឹងមនុស្សដេរេឆានយ៉ាងម៉េចមនុស្សពិតប្រកបយ៉ាងម៉េចមនុស្សទេវតាពិតប្រកបហ្នឹងយ៉ាងម៉េចចឹងទេខ្ញុំប្រកាសករណីអាភិបក្រាន់តែលើកឡើងបញ្ជាក់ដោយនៃខ្លីៗសង្ខេបប៉ុណ្្នឹងដើម្បីយោងតាមពេលវេលាហើយក៏ម្យ៉ាងដើម្បីជាការបញ្ជាក់សម្រាប់ប្រគេនប្រគំចាស់ជូនញាតិញោមនិងបងប្អូនសាសានុសិស្សបានជ្រាបថាអ្វីដែលសំខាន់បំផុតសូមឲ្យតែកុំធ្វើឲ្យសង្គមយើងពិបាកដោយសារក្មេងទំនើងណាកាលណាពិបាកដោយសារក្មេងទំនើងគាត់សុកចិត្តយកពេលវេលាមកគិតដល់សម្រាប់យើងណាសម្រាប់យើងដែលមនុស្សមិនល្អសុកចិត្តមកឈឺក្បាលជាមួយយើងទុកឲ្យគាត់រៀបចំការអភិវឌ្ឍប្រទេសជាតិកុំឲ្យតែឈឺក្បាលជាមួយនឹងយើងដែលតួជាកូនល្អសិស្សល្អប្រជាពលរដ្ឋល្អនិងពុទ្ធបរិស័ទល្អសូមអនុមោទនាណាសូមប្រគេននាទីនេះចំពោះលោកម្ចាស់គ្រូដើម្បីបំពេញនៅសេចក្តីនេះបន្ថែមណាសូមប្រគេនប៉ុណ្ណឹងសូមអនុ